ដឡាច់នៅទីបញ្ជាការកងការពារព្រំដែនគោកលេខ402មានរៀបចំបើកវគ្គវឹកវើបំពន់ជំនាញការពារព្រំដែនវគ្គវឹកវើនេះគឺប្រព្រឹត្តទៅក្នុងអធិបតេយ្យភាពរបស់ឯកឧត្តមសេនីយ៍ឯកជំនន់មេបញ្ជាការយុទ្ធភូមិភាគទី4នៅទីបញ្ជាការកងការពារព្រំដែនគោកលេខ402មានរៀបចំបើកវគ្គវឹកវើបំពន់ជំនាញការពារព្រំដែនដោយពិធីនេះប្រព្រឹត្តទៅក្រមអធិបតេយ្យភាពឯកឧត្តមសេនីយ៍ឯកជាមនមេបញ្ជាការយុទ្ធភូមិភាគទី4នៅក្នុងរបាយការណ៍ស្វាគមន៍របស់លោកវរៈសេនីយ៍ឯកអឿនធីរាមេបញ្ជាការកងការពារព្រំដែនគោកលេខ402បានឲ្យដឹងថាវគ្គវឹកវើនេះមានរយៈពេលចំនួន60ថ្ងៃដោយក្នុងនោះយោធារួមចំនួន7ថ្ងៃយោធាចំនួន18ថ្ងៃអប់រំចិត្តសាស្ត្រនិងគ្រឿងញៀនចំនួន19ថ្ងៃនិងប្រឡងបញ្ចប់វគ្គចំនួន2ថ្ងៃក្នុងនោះដែរលោកក៏បានលើកឡើងពីស្ថានភាពទូទៅទៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃដោយមានភាពល្អជាប្រក្រតីហើយកម្លាំងនៃភាគីទាំងពីរកម្ពុជាថៃបានបង្កើនភាពស្និទ្ធស្នាលជាមួយគ្នាដោយតែងតែធ្វើការប្រស្រ័យទាក់ទងគ្នាមានកិច្ចសហប្រតិបត្តិការល្អស្និទ្ធស្នាលនឹងយកយល់គ្នាដោយឈលលើស្មារតីស្មារភាពគ្នាមានប្រសាសន៍បើកវគ្គវឹកវើនៅក្នុងឱកាសនោះឯកឧត្តមសេនីយ៍ឯកជាមនមេបញ្ជាការយុទ្ធភូមិភាគទី4បានធ្វើការវាយតម្លៃខ្ពស់ចំពោះភាពអង្អាចក្លាហានរបស់វរៈយុទ្ធជននៃកងយុទ្ធពលខេមរភូមិន្ទយើងដែលបាននឹងកំពុងឈរជើងការពារបរណភាពទឹកដីនៅតាមខ្សែបន្ទាត់ព្រំដែនប្រកបដោយភាពអង្អាចក្លាហាននិងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងឱកាសនេះផងដែរឯកឧត្តមក៏បានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំកងយុទ្ធពលខេមរភូមិន្ទជាពិសេសពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រមណ្ឌិតដែលជានិច្ចការសម្ដេចទាំងពីរតែងតែគិតគូរពីសុខទុក្ខរបស់កងទ័ពនិងគ្រួសារកងទ័ពជួរមុខរបស់យើងជានិច្ចឯកឧត្តមបន្តថានៅក្នុងវគ្គនេះកងកម្លាំងយើងត្រូវតែយកចិត្តទុកដាក់ស្វែងយល់ពីខ្លឹមសារគោរពវិន័យបទបញ្ជានិងពង្រឹងកងកម្លាំងឲ្យប្រកបដោយគុណភាពដើម្បីការពារនៅបរណភាពទឹកដីរបស់យើងមិនឲ្យបាត់បង់សូម្បីតែ1មីលីម៉ែត្រនិងត្រូវបន្តកិច្ចសហការល្អជាមួយនឹងអាជ្ញាធរអង្គភាពពាក់ព័ន្ធទាំងខាងកម្ពុជាយើងនិងខាងភាគីថៃសម្ដៅទប់ស្កាត់បទល្មើសឆ្លងដែននានាលក្ខណៈ